สุดท้ายในตอนนี้ยมคือเจสันให้ส่วนสากมตลอดมาแกนชันแนลยูทูบบทบาทยมวิ่งครองวีดีโอแค่นี้คือยมนั่งอย่างปีปัญหาในมือในครองหึงเพอร์ซี่แจ็กสันและเดียแลมเพียนส์ The Lightning Thief ได้ประสบจริงในตอนนี้โดยยมให้บ้านเมื่อหึงนั่งแต่นั่งท่าหึงนั่งคือดอกซองจริงปีสุดพื้นหรือก็เมื่อหึงนั่งมอนแอนสุดพื้นประกอบจิกาท่าหึงนั่งวีละอ้อมมือหรือก็วีตัวยกบ้านหรือก็วี enjoyable ได้ซาแต่หึงนั่งคือวีเจลเบียบ generic adventure movie ได้เจลเบียบหึงนำหนาบซองเพลงมีจุดเซลมีบังคณีมีอโนมีไว้คณีมีใบสายมีอะไรจังฮะปนใต้ไปแต่ยมมือในล้างวิ่งทำไมนั้นยมกับบ้านจับอารมณ์ท่า it's not that good ให้มวยเตี้ยบัตามเมอร์รีวิวในตามออนไลน์ปีปุ่นแฟนระบอสเพลก็โดยจีเตียงแนนิปนระบอสเพลหื่นหนึ่งม้งก็เกิดเป็นจัดได้แต่ซาแต่เกท่าใส่หื่นข้อพิสเพลช่างไงให้ใส่หื่นอัดละอมเมอร์โดยเพลเตี้ยได้ไปจังตื้อก็ถือว่าน้องมีชนะบารมจองอันสเปอร์ดูซาแต่คอนเซปต์ของเราเห็นนั่นคือวิลโลใหญ่คือวิญญาณปีกริกมาธอลจีในขนมมอเดิร์นเวิลด์ให้เดาไปได้น้องอันสเปอร์จับคือวิลโลมาด้วยตะเกียงใหญ่จังให้เดาซาแต่ทำไมนั่งดิสนีย์พลัสเกตเติบแต่อนาคตแท้เกนึงรีบูทหรือเพอร์ซี่แจ็กสันแอนด์เดอะลิมพิอนส์นั่งแต่มาถือว่าจีและกันแหละหรือทีวีซีรีส์เวงให้นั่งมีการโจรมจมูกนั่งในปนสเปอร์นั่งตัวมองคือโลกวิกไรเดนจังวิเธอร์เอาน้องเอ็กไซเต็ดให้ก็มีกลุ่มนัดแท้นั่งเธอวิโอมวยนั่งใบมา explorehนั่งมือท่าตาหื่นแบบมวยนั่งคือวิมีนปัญหาไอ้คลาดไอ้เถิดแฟนอัดเป็นชัดหนังจังนี่คือเจอสปอยเลอร์วอร์นิ่งอ่ะฮะโดยสารแต่ยมนั่งใจคลายๆสังเขยจังวิ่งนั่งไอ้บัดบองจนได้สำคัญคลาดๆได้จังบริษัทจีนยมคลาดๆจนได้ไกลนะกลุ่มเน็ตออคนี่ไอ้คอมเมนต์นะครับของบอมเป็นเหมือนไทม์บานผมได้โอเคโซปัญหาจะมองระบบหื่นนั่นคือแต่ต้องจมูกหนึ่งตัวอ่องที่ทอดมาได้สำหรับหื่นได้ดอกซองเชิงผิดสุดพื้นนั่นพิชญ์เกตันแต่กายปลายจมูกคลาคลาให้ในครั้งนู้นมีโดยจีตัวอ่องจีดามหายการกายปลายนี่ไปคลาโกวีมันขวางต่างอ่อได้แต่โครงการถนนนี้ตัวอ่องระบบยังมีแต่จะระคอกขณีช่างปีประพบดามไปโดยเช่นนี้วิทยาอัยเนี่ยได้ทรอปแอนสุดพื้นนั่นคืออามินการเป็นจัดในครั้งเรื่องตัวอ่องระบบยังเสนอในครั้งไว้จมตงได้ตุยปีสุดพื้นโดยปุ่กเกมีในอยู่นี่คืออัดกูการล้างเงินเดซาแต่ตัวปีใส่หืงโกลด์ดอกบอสเพอร์แต่งแผงแบะหนึ่งได้วิมินแต่ตัวจมูกหนึ่งโปรเฟสซีได้ท่าโกลด์ดอกบอสติดเต็มทงแต่งใบเตยรู้ดอกอยู่ดอกประมวยชั้นน้ำให้เตยทอยการสำหรับจัดได้อาจจูจังกรัวหรือกอดอาจทัวร์ไปพบโลกเลยบ้านหายนามุ้ยได้กายอยู่ระบบโปเกตดำไปไอหื่นนี่เบียร์แต่ตีนเน็ตแต่สนาไว้จมตรงบานการแต่เฉินนั่งกอบีอาซอมแฮดพอได้เลยซาแต่ในโครงสุพรรณเก็บบานใจท่าไปแต่ปุ่นเดมิกอเมียอยู่ดับมวยชนำลางแต่นั่งจีเป้แต่ปุ่นใบซ้ายไอดังเคลื่อนระบบโปเกตบานจังพี่รอยแต่ปุ่นเดมิกอนั่งไออยู่ในกระไดจมรมรถได้อยู่ดับปุ่นมวยชนำนั่งคือเบียร์ติดเหม็นเต็นหายดาวไอตลาดอยู่ระบบโปเกตจังอัตจะรักนั่งแต่เน็ตแต่โนระบบโปเกตก็เถอะบานพลาดโดนตามนั่งได้แล้วยังมาเมื่อตัวไอระบบคือ Percy Jackson ในตรังชดในสระมันตีแต่ในครองสะพื้ Percy บานจียิมโจรมสดาภายในชายสมโนจมวยหนึ่งครูดอกบกอดให้ไทม์จากบานไอ้มารวมถนัดดอกบกอดนั่งสังเกตในเปย์ได้ปุ๊กเกนใหญ่ชายชลองเคลียกัดหมกกัดหมอดหนึ่งแต่ในครองหึงวิ่งยังบานเคยท่า Percy อัดบานสดาภูกอดประโยชน์เต้ให้ไทม์จากสดาภการเตียดให้ประตูมาเนอร์โรลไอส์เปย์ได้ครูกอดใหญ่เตียดจังไกลนั่ง Percy อัดมีนการกรบจมพัวครูดอกบกอดเร่ให้นี่คือจีเปย์ได้ยังจูบจมวยหนึ่งตัวอังกอดนั่งตะบงได้เนี่ยเซจัยเหินนั้นใบจิตเฟอร์อ้อยเนี่ยเตสนานั้นอัดโจจัดตัวอังดอกบกอดตะเวงไฮนามีนชดมวยเตี้ยยังมันเคยเพอร์ซีเซจปฏิเสธอัดผมจุยหนึ่งไครอนได้จีครูดอกบกอดหนึ่ง This is your problem alright not mineThis is about your world, not mine. ปตอยปีครองสะพื้นได้กอดคือจีมนุษย์ใจช่วยถอยแกะตัวใบจีกอดคลายกอดดอยให้ในครองสะพื้นกอดคือจีมนุษย์ใจกัดปีเนตตีแต่ครองหัวเว้นบานเถื่อนกอดคลายจีมนุษย์อัตมานิยมเหม็นเต็นจำนายตัวอังโกรเวอร์เว้นคือการแต่คลิชง่ายแต่เตี้ยได้สายได้สายแต่ตีมุ้ยอายุระบอกกอดจ่าจีครองสะพื้นตีปีกอดคือจีมนุษย์ชื่อเจ้าได้ในครองสะพื้นกอดคือจีมนุษย์ตนชี้ให้หนึ่งมีการชื่อเจ้าแต่เลิกโกรนไอ้เนี่ยอันนั้นไอ้คือจีคาแรคเตอร์อาร์กระบอกกอดได้กอดนั่งคือมีการบาดจัดให้หนึ่งอัดชื่อเจ้าเลิกโกรนไอ้เนี่ยได้สายแต่กอดทรมปราใจปีมนมอกได้กอดบานปราใจในครองการช่วยทาเลียให้หนึ่งกลายมอกช่วยมาได้เพอร์ซีในครองสะพื้นโกรเวอร์คือจีมนุษย์ได้จะได้เตะให้หนึ่งจัดละอ้อแต่ในครองหึงเว้นกอดใบตะเชียมนุษย์ก็เองก็อ้างให้หนึ่ง ladies man เชียมนุษย์ได้มีใส่ตามเชิญได้ถวายตัวอังโกรเวอร์นั่งบัดบองเพียบเตะเตียงให้หนึ่งกลัวจับอารมณ์โดยเด็กครองหึง
Frankly, I'm just a junior protector. I don't have my horns yet. ហើយនៅក្នុងរឿងហ្នឹងគេបាននិយាយថា Grover នឹងអត់ទាន់មានស្នែងដោយសារតែគាត់ត្រូវតែបំពេញបេសកកម្មទើបគាត់អាច earn អាស្នែងហ្នឹងថងចំណុចហ្នឹងគឺវាអត់សមដោយសារតែគាត់គឺជា Seder គាត់គួរតែកើតមកមានស្នែងមកជាមួយហីគ្រាន់តែនៅក្នុងសភៅពេលដែលដំបូងហ្នឹងគឺវាខ្លីតែដល់ពេលដែលគាត់ចាស់ទៅបានវាវែងហើយនៅក្នុងសភៅហ្នឹងគោលបំណងរបស់គាត់ហ្នឹងគឺមិនមែនដើម្បីចង់ដោះស្នែងហ្នឹងទេគឺគាត់ចង់បាន Searcher's License ដែលជាអាជ្ញាប័ណ្ណដើម្បីស្វែងរកអតិទេពនៃធម្មជាតិឈ្មោះ Pan អាហ្នឹងគឺជា Whole Characterអាយរបស់គាត់នៅក្នុងអា series ហ្នឹងប៉ុន្តែនៅក្នុងរឿងបានធ្វើឲ្យគាត់ខ្លាចជាមនុស្សអត់ interesting អត់មាន character arc ហើយនឹង character development ទៅមុខទៀតចំពោះតួអង្គ Annabeth វិញនៅក្នុងសភៅគាត់មានសក់ពណ៌ទងដែង blonde ហ្នឹងហើយនឹងភ្នែកពណ៌ប្រផេះតែនៅក្នុងរឿងគេបានរើសតួដែលមានសក់ពណ៌ត្នោតហើយនឹងភ្នែកពណ៌ខៀវមកសម្ដែងអាហ្នឹងយើងអាចថាអូអាហ្នឹងវាគ្រាន់តែជារូបរាងខាងក្រៅយើងអត់ខ្វល់ទេប៉ុន្តែរឿងមិនធ្វើកែតែរូបរាងខាងក្រៅរបស់គាត់ទេគឺបានកែតែអត្តចរិតរបស់គាត់ទៀតដែល Annabeth គឺជាកូនរបស់ Athena អតិទេពនៃបញ្ញាហើយគាត់ប្រើបញ្ញាវិធីក្បួនក្បាច់របស់គាត់នឹងក្នុងការដោះស្រាយបញ្ហាឬនៅក្នុងពេលប្រយុទ្ធប៉ុន្តែនៅក្នុងរឿងវិញបានកែចរិតរបស់គាត់នឹងឡើងដូចទៅជាកូនរបស់ Ares អតិទេពនៃសង្គ្រាមឧទាហរណ៍នៅក្នុងសភៅយើងបានជួប Annabeth ដំបូងនៅពេលដែលគាត់មើលថែ Percy ក្រោយដែលគាត់សន្លប់ពេលប្រយុទ្ធជាមួយនឹង Minotaur នៅក្រៅជំរំនឹងហើយនេះបង្ហាញពីភាពយកចិត្តទុកដាក់របស់ Annabeth ពីភាព caring របស់គាត់ប៉ុន្តែផ្ទុយទៅវិញនៅក្នុងរឿងនឹងពេលដែលយើងជួបគាត់ដំបូងហើយនឹងលើកចុងក្រោយនៃរឿងគឺគេបង្ហាញគាត់នៅក្នុងពេលវឹកហាត់ប្រយុទ្ធដាវនឹងដែលធ្វើចេញមកហាក់បីដូចគាត់ជានារីខ្លាំងផ្នែកវ័យដល់អីចឹងណាដែលវាផ្ទុយពីអីដែលជា Annabeth ទាំងអស់នៅក្នុងសភៅ Is that make sense?She was squash you like a bug. ហើយមានឈុតមួយដែលធ្វើឲ្យ everything នឹងឃ្លាតឆ្ងាយជាងពីប្រភពដើមកាន់តែខ្លាំងថងឈុតពេលដែលពួកគេលេង capture the flag ដែលគេបានកែឲ្យ Annabeth ហើយនឹង Percy នេះប្រកួតនៅក្រុមផ្សេងគ្នាហើយអាឈុតនឹងគឺវាបង្ហាញថាតួអង្គ Annabeth នឹងគឺប្រកែកខាងវាយដាវវាយអីនឹងទាំងដែលក្នុងសភៅ Percy ហើយនឹង Annabeth ប្រកួតនៅក្រុមជាមួយគ្នាហើយ Annabeth បានរៀបចំគម្រោងដើម្បីឲ្យ Percy ធ្វើជាអ្នកបញ្ឆោតដើម្បីឲ្យលោកដណ្ដើមតុងជាតិនោះបានយកឈ្នះដោយប្រើបញ្ញាហើយនឹង strategyរបស់គាត់នៅក្នុងពេលប្រយុទ្ធនឹងហើយការកែអត្តចរិតរបស់ Annabeth នឹងហាក់បីដូចជាយកអត្តចរិតរបស់ Clarice ដែលជាកូនរបស់ Ares នៅក្នុងសភៅបើដាក់បញ្ចូលជាមួយ Annabeth អញ្ចឹង which doesn't make any sense ពួកឯង character ពីរនាក់នឹងគឺផ្ទុយពីគ្នាខ្លាំងមែនតើដែលអាចយកមកធ្វើជា character មួយដែល make sense ណាហើយវាធ្វើឲ្យតួអង្គនឹងវាបាត់បង់ Snow និង Cole ដែរនៅក្នុងសាច់រឿងហើយវាធ្វើឲ្យភ្លាវឥឡូវយើងស្គាល់តួអង្គទាំង3របស់យើងហើយហើយពួកគេត្រូវតែទៅ quest ជាមួយគ្នាទាំង3នាក់នឹងប៉ុន្តែនៅពេលដែលខ្ញុំមើលរឿងតាំងពីដើមរហូតដល់ចប់នឹងខ្ញុំអត់ជឿហើយនឹងអត់មានអារម្មណ៍ថា3នាក់គាត់គឺជាមិត្តភក្តិនឹងគ្នាដោយសារតែពួកគេអត់មាន chemistry ជាមួយគ្នាសោះហ្មងឧទាហរណ៍ shot ដែល Percy ចេញទៅធ្វើដំណើរផ្សងព្រេងនឹងគាត់បានបដិសេធជាមួយនឹង Annabeth ហើយនឹង Grover អត់ឲ្យពួកគាត់មកជាមួយទេតែនៅក្នុងសភៅគាត់បានរើសហើយនឹងសប្បាយចិត្តនៅពេលដែលមិត្តភក្តិគាត់នឹងបានមករួមដំណើរជាមួយគាត់ I don't need your help.Okay, this is something I have to do on my own. Luke គឺជាតួអង្គមួយទៀតដែលត្រូវបានគេកែហើយកែច្បាស់ជាងគេនឹងគឺស្នាមនៅលើមុខរបស់គាត់ដែលវាគឺជាតកសញ្ញារបស់តួអង្គនឹងដោយសារស្នាមនៅលើមុខគាត់នឹងកើតឡើងដោយសារតែឪពុករបស់គាត់ Hermes បានបញ្ជូនគាត់ឲ្យទៅធ្វើ quest ទាំងដែល quest នឹងត្រូវបាន Hercules ធ្វើហើយហើយហើយជាហេតុដែលធ្វើឲ្យគាត់ត្រូវបានលបួសស្នាមនៅលើមុខនឹងអញ្ចឹងវាជាហេតុផលដែលធ្វើឲ្យគាត់ស្អប់ឪពុករបស់គាត់ក៏ដូចជាអតិទេពដតីទៀតដែរដោយសារតែពួកគេនឹងអត់ដែលខ្វាយខ្វល់ពីរបស់ខ្លួនទេហើយលើពីនេះទៅទៀតនៅក្នុងរឿងគេបានកែឲ្យ Luke ខ្លះជាតួអង្គដែលគួរឲ្យស្អប់តាំងពីដំបូងមកម្លេះដែលធ្វើឲ្យវាអស់ន័យជាមួយនឹង plot twist នៅចុងក្រោយនៅពេលដែលគេ reveal ថាគាត់គឺជាតួចិត្តអាក្រក់តាំងពីដើមរហូតមកហ្នឹងណាដែលខុសពី Luke នៅក្នុងសភៅដែលគេបានរកថាគាត់គឺជាមនុស្សដែលចិត្តល្អរាក់ទាក់ប៉ុន្តែគាត់គឺជាមនុស្សកំពូលល្បិចដោយសារតែកន្លងមកហ្នឹងគាត់បានធ្វើដូចជាគាត់បានជួយពួកគេអញ្ចឹងប៉ុន្តែរាល់ទង្វើរបស់គាត់ធ្វើហ្នឹងគឺបោកប្រឆោតពួកគេទាំងអស់ហើយ sneaky ទៀតហើយចំណុចនេះហើយដែលធ្វើឲ្យតួអង្គរបស់គាត់ហ្នឹងចាប់អារម្មណ៍ហើយនឹងជួយជំរុញសាច់រឿងឲ្យទៅមុខទៀតចំណែកឯរឿងនេះវិញបានកែគាត់ឲ្យទៅជាតួអង្គមួយដែលអត់គួរឲ្យចាប់អារម្មណ៍ហើយធ្វើឲ្យគាត់ខ្លាចទៅជា cheesy villain ដែលវាយចាញ់គេនៅក្នុងពេលបញ្ចប់រឿងហ្នឹងដែលធៀបពិតទៅនៅក្នុងសភៅគាត់គឺជាអ្នកឈ្នះគាត់បានបោកប្រឆោតគេគ្រប់គ្នារួមទាំង Chiron ហើយនិង Dionysus ដែលគឺជាអតិទេព like a literally god ហើយថែមទាំងបាននិយាយបញ្ចុះបញ្ចូលឲ្យ Ares ធ្វើតាមតែគំនិតរបស់គាត់បន្ទាប់មកប្រឡែងឆ្កែពីឋាននរកនឹងដែលគេហៅថា Hellhounds នឹងមក attack ហើយចុងបញ្ចប់គាត់បានប្រឡែងខ្យាដំរីពឹសឲ្យមកសម្លាប់ Percy ទៀតអាឈុតសំខាន់សំខាន់ដែលជួយឲ្យតួអង្គរបស់គាត់នឹងមានន័យមាន motivation មាន depth នឹងសុទ្ធតែត្រូវបានគេកាត់ចោលចេញពីរឿងទាំងអស់
ក្រៅពីការកែប្រែ characters ទាំងអស់ហ្នឹងក្នុងរឿងក៏បានកែប្រែឈុតឆាកមួយចំនួនដែលធ្វើឲ្យវាខូចសាច់រឿងដែរឈុតដែលយើងចាប់អារម្មណ៍មុនគេហ្នឹងគឺជាឈុតដែលនៅសារមន្ទីរនៅពេលដែលគ្រូរបស់ Percy Miss Dodds បានហៅ Percy ទៅជួបនៅគៀនហើយបន្ទាប់មកប្រែកាឡាទៅជា Fury ហើយនឹងចាប់ Percy ទៅហ្នឹងឈុតនឹងគឺជាឈុតដំបងដែលធ្វើឲ្យទស្សនិកជនដឹងពីគ្រោះថ្នាក់ដែលពួកក្មេងៗតែមីហ្គតនឹងជួបនៅក្រៅជំរំហើយវាគឺជាចំណុចចាប់ផ្ដើមនៃដំណើរជីវិតរបស់ Percy ដែរនៅក្នុងសភៅត្រង់ឈុតនេះ Percy ត្រូវបាន Kyron ចូលមកជួយដែរពេលនឹងគាត់បានបោះបិចដែលវាប្រែទៅជាដាវដែលមានឈ្មោះថា Riptide នឹងឲ្យទៅ Percy ដើម្បីគាត់កាប់សម្លាប់បិសាច Fury នឹងដើម្បីការពារខ្លួនហើយគាត់ក៏បានសងបិចនឹងតើឲ្យ Kyron វិញតែនៅក្នុងរឿង Kyron ហើយនឹង Grover នឹងបានហត់ចូលមកជួយ Percy ដែរតែ instead of បោះអាដាវ Riptide នឹងតើឲ្យ Percy ដើម្បីការពារខ្លួននឹង Kyron បានស្ទែកឲ្យបិសាចនឹងឲ្យគំរាមបិសាចនឹងវិញដែលគាត់បាន taking all the spotlight ពីតួអង្គ Percy នឹងហើយនៅពេលដែលបិសាចនឹងហោះតបាត់ទៅទើបគាត់ហុចបិចនឹងតើឲ្យ Percy like what the fuck អាពេលដែលចិត្តងប់ចិត្តរួននឹងគាត់អត់ព្រមហុចអានឹងឲ្យទេតែនៅពេលដែលបិសាចហុចហោះតបាត់នឹងបានគាត់ឲ្យ like what's the point of that what was the reason what was the reason គាត់មកទៀតនៅពេលដែល Grover Percy ហើយនឹងម្ដាយរបស់គាត់ជិះទៅជំរំ Camp Half Blood ហ្នឹងពួកគាត់ក៏បានជួបជាមួយនឹង Minotaur ហើយនៅពេលហ្នឹង Grover មិនមែនជាអ្នកជួយពួកគេចេញពីឡានដែលកន្លាប់ហ្នឹងទេតាមពិតទៅនៅក្នុងសភៅ Grover បានសម្លាប់ដែលធ្វើឲ្យម្ដាយហើយនឹងកូនទាំងពីរអ្នកហ្នឹងត្រូវអស់គាត់ចេញពីឡានហើយឃាគាត់ទៅដល់ជំរំហ្នឹងហើយអាហេតុផលហ្នឹងឯងដែលធ្វើឲ្យម្ដាយរបស់ Percy ហត់អត់កិច្ចផុតពីគ្រោះថ្នាក់ធ្វើឲ្យគាត់ប្រាជ័យម្ដងទៀតនៅក្នុងការបំពេញ Quest ជាហេតុដែលធ្វើឲ្យគាត់បាត់បង់ confidence នៅក្នុងខ្លួនឯងនឹងហើយក៏ជាហេតុផលដែលជំរុញឲ្យគាត់ចង់ទៅបំពេញ quest ជាមួយ Percy នៅពេលក្រោយទៀតដើម្បីបង្ហាញថាគាត់មិនមែនជាជនបរាជ័យនោះទេបន្ទាប់មកនៅពេលដែល Percy ប្រយុទ្ធជាមួយនឹង Minotaur នៅក្នុងរឿងហ្នឹងយើងបានឃើញថា Percy បានយកស្នែងបិសាចដែលបានបាក់ដោយខ្លួនឯងនឹងយកមកចាក់សម្លាប់ហើយនឹងយកឈ្នះបិសាច Minotaur ហ្នឹងតែនៅក្នុងសភៅអត់អញ្ចឹងទេព្រោះឯងថងចំណុចហ្នឹង Percy ប្រយុទ្ធជាមួយនឹង Minotaur ហ្នឹងដោយគ្មានអាវុធពួកអី Kyron អត់ទាន់បានឲ្យបិចនឹងតែគាត់ទេអញ្ចឹងពេលហ្នឹងគាត់បានប្រើសមត្ថភាពហើយនឹងកម្លាំងខ្លួនឯងដែលគាត់ហក់ឡើងទៅលើ Minotaur ហ្នឹងហើយនឹងកាច់បាក់ស្នែងមួយចាហៀងរបស់ Minotaur ហើយក៏បានយកស្នែងនឹងចាក់បិសាចនឹងស្លាប់បាត់ទៅអាចចំណុចខុសគ្នាបន្តិចហ្នឹងដែលវាធ្វើឲ្យសាច់រឿងហើយនឹងតួអង្គហ្នឹងមានន័យហើយនឹងមានភាពស៊ីជម្រៅជាងមុនហើយវាជួយវិវត្តតួអង្គហ្នឹងឲ្យទៅមុខទៀតតែមានចំណុចតូចមួយដែលមានន័យខ្លាំងនៅក្នុងសភៅតែនៅក្នុងរឿងក៏បានយកមករួមបញ្ចូលដែរដែលចឹងទៅវាធ្វើឲ្យបាត់បង់ភាព special ដែលនៅពេលដែលយើងអានសភៅហ្នឹងយើងទទួលបានហ្នឹងអាចំណុចហ្នឹងគឺនៅចំណុចនៅពេលដែល Percy ដឹងថាខ្លួនឯងគឺជាកូនរបស់អាទិទេពនៅក្នុងសភៅអ្នកនិពន្ធចំណាយពេលឲ្យប្រាប់ប្រាប់បន្តិចម្ដងទៅម្ដងដើម្បី reveal ពីការពិតនឹងហើយនៅពេលដែលតួអង្គដឹងការពិតទៅវាធ្វើឲ្យគាត់ភ្ញាក់ផ្អើលខ្លាំងហើយនឹងអត់សឹងតែមិនជឿប៉ុន្តែផ្ទុយទៅវិញនៅក្នុងរឿងនៅពេលដែលអ្នកនិពន្ធគាត់អត់ខ្វល់ក្នុងការ build up the reveal អីអញ្ចឹងគាត់ឲ្យ Grover នឹងប្រាប់យកហ្មងថាអូអ្នកឯងគឺជាកូនរបស់អាទិទេព Yep You're a demigod And then Percy was like Oh okay cool ហើយលោកអត់មានអាជារស់នៅក្នុងអាពេលដែលដឹងថាខ្លួនឯងគឺជាកូនរបស់អាទិទេពពួកឯងអានឹងវាគួរតែ feel special ឬក៏ feel something ប៉ុន្តែនៅក្នុងរឿងគឺអត់ទេថាកន្លែងហ្នឹងវាគ្រាន់តែដឹងថាអង្គខ្លួនឯងគឺជាកូនអាទិទេពតែដឹងថាអាទិទេពមួយណែអញ្ចឹងវាអត់ទាន់មានអី special អញ្ចឹងវាយើងទៅមើលអាឈុតមួយទៀតនៅពេលដែល Kyron ប្រាប់ Percy ថាឪពុករបស់ Percy នេះគឺជាអ្នកគេពេលហ្នឹងគ្រាន់តែគាត់នាំ Percy ទៅកាន់ផ្ទះមួយដែលមានផ្ទុកសម្ភារៈតាក់ទងនៅក្នុងទឹកអីអញ្ចឹងណាហើយនៅលើហ្នឹងមានសញ្ញាថៃសូថៃអីពេញហ្នឹងទៅ Percy ក៏គ្រាន់តែមើលក៏គាត់ដឹងថាអូឪពុករបស់គាត់នឹងគឺជា Poseidon ហើយធ្វើដូចរឿងធម្មតាកាត់ឡើងរាល់ថ្ងៃរបស់គាត់អញ្ចឹង My father is Poseidon It just doesn't make any sense ដោយតែខ្ញុំនិយាយតាំងពីដំបូងមកអញ្ចឹងគឺរឿងហ្នឹងវាអត់ make sense ហ្មងទោះបីជារឿងហ្នឹងអត់ដកស្រង់ចេញពីសភៅ Percy Jackson ទោះបីជារឿងហ្នឹងបកថាជា original រឿង stand alone ក៏ដោយក៏វាអត់ make any sense ដែរព្រោះអីអា structure នៃការផលិតរឿងហ្នឹងគឺវាអត់មានអាពេលគេ reveal ថាឪពុកម្ដាយអាទិទេពរបស់ខ្លួនឯងណាគេនៅក្នុងសភៅគឺវា special ជាងនឹងខ្លាំងមែនទែនដោយសារអីដោយសារតែនៅក្នុងសភៅគឺអត់មានណាគេដឹងថាឪពុកម្ដាយព្រះរបស់ខ្លួនឯងជាណាគេ unless they are claim លុះត្រាតែឪពុកម្ដាយរបស់ពួកគេនឹងទទួលស្គាល់ពួកគេសូម្បីតែ Kyron ហើយនឹង Zeus ក៏ដឹងថា Percy នឹងគឺជាកូនរបស់ Poseidon ដែរគេបានទៅសេះរៀបរាប់នៅក្នុងសភៅថា
មានក្មេងជាច្រើនដែលរស់នៅក្នុងជំរំហ្នឹងជាច្រើនឆ្នាំហើយនៅតែអត់មានឪពុកម្ដាយរបស់ពួកគេទទួលស្គាល់ទៀតហើយអាហ្នឹងគឺជាហេតុផលមួយដែលធ្វើឲ្យលោកហ្នឹងស្អប់ពួកអតិទេពទាំងអស់ហ្នឹងបកមកផើស៊ីវិញពេលដែលគាត់ចូលទៅក្នុងជំរំហ្នឹងដំបូងគឺគាត់អត់ដឹងថាឪពុករបស់គាត់ណាគេឯងរហូតមកដល់ពេលដែលគាត់លេង Capture the Flag ហ្នឹងពេលហ្នឹងគាត់ត្រូវបានឆ្កែនរក Hellhounds បានមក attack គាត់ហើយពេលហ្នឹងគាត់ត្រូវរបួសយ៉ាងខ្លាំងប៉ុន្តែពេលហ្នឹងដោយសារតែគាត់នៅចិត្តអូទឹកហ្នឹងបានព្យាបាលរបួសរបស់គាត់នៅលើខ្លួនហើយសັບតែពេលហ្នឹងមានភ្លើងភ្លឺនៅលើក្បាលគាត់ហើយនៅលើភ្លើងហ្នឹងគឺជារោគសញ្ញាត្រីសូដែលជានិមិត្តសញ្ញារបស់ Poseidon ពេលហ្នឹងឯងគឺជាពេលដែលឪពុករបស់គាត់ទទួលស្គាល់គាត់ហើយធ្វើឲ្យអ្នកនៅជំរំជុំវិញហ្នឹងគឺលុតជង្គង់គោរពគាត់ព្រោះអីវាជាករណីកម្រដែលមានកូនរបស់អតិទេពធំទាំង3នឹងដោយសារតែវាតកតងជាមួយនឹងអា prophecy a oath របស់ពួកអតិទេពដែលគេសន្យាគ្នានឹងចំណុចមួយទៀតដែលជាបញ្ហាសម្រាប់រឿងនេះនឹងគឺត្រង់កោបំណងនឹងតួអង្គរបស់ Hades តែម្ដងដែលនៅក្នុងរឿងគេបានបង្កើតឲ្យមានចន្លោះខ្វះខាតសាច់រឿងដែលគេហៅថា plot holes នឹងថងកន្លែងដែល Hades បាននិយាយថាគាត់ជាអ្នកបញ្ជូន Minotaur នឹងមកឲ្យចាំម្ដាយរបស់ Percy I sent the Minotaur to abduct her តែបើគាត់បញ្ជាមកមែនហេតុអីបាន Minotaur នឹងអត់ព្រមត្រឡប់ទៅវិញនៅពេលដែលគេចាប់បានម្ដាយរបស់ Percy នឹងបញ្ហានេះកើតឡើងមានដោយសារតែអ្នកផលិតរឿងនឹងគាត់បានកែចំណុចខ្លះខ្លះពីហើយដែលនៅក្នុងនោះ Hades បានបញ្ជូនបិសាចមកឲ្យចាំម្ដាយ Percy ឯងតែបិសាចនឹងជាអ្នកមកដោយខ្លួនឯងដោយសារតែវាធំក្លិនពួក Demigod នឹងចំណុចនេះវាសំខាន់ព្រោះអីវាបង្ហាញពីសារៈសំខាន់នៃការចូលទៅក្នុងជំរំនឹងហើយនឹងភាពគ្រោះថ្នាក់របស់ពួក Demigods ដែលនៅក្រៅជំរំបើក្នុងរឿងលុបអាឃ្លាដែល Hades និយាយនឹងវានឹងធ្វើឲ្យកន្លែងនឹងវាបាត់ plot hole មួយឯងអញ្ចឹងហើយបានគេប្រាប់ថាឲ្យផ្លាស់ប្ដូរអាចំណុចតូចៗផ្ដេសផ្ដាស់នឹងតាក់តងជាមួយនឹង Hades ដដែលមានអ្នកគាំទ្រភាសាសុទ្ធតែស្អប់ថងដែលអ្នកផលិតរឿងនឹងបានកែរូបរាងរបស់ Hades ឲ្យទៅចេញជារបៀប typical devil like we basic មែនតើដោយសារតែប្រហែលជាគេចង់អួតបង្ហាញនឹងពី CGI ឲ្យមើលទៅលុយអីអញ្ចឹងណាប៉ុន្តែវាធ្វើឲ្យអ្នកទស្សនាយល់ច្រឡំតួអង្គរបស់គាត់ដែលនៅក្នុងរឿងនឹង design ឲ្យគាត់ចេញមកនឹងមើលទៅតែគាត់នឹងគឺជាតួចិត្តអក្រក់ហ្មងទាំងដែលក្នុងសភៅគាត់គឺជាតួអង្គមួយដែលត្រូវបានគេយល់ច្រឡំគាត់ធន់ធាននៅក្នុងការគ្រប់គ្រងនៅឋាននរកហ្នឹងដោយសារតែចំនួនព្រលឹងខ្មោចហ្នឹងចេះតែកើនឡើងពីមុនគាត់ធ្លាប់តែជាអតិទេពដែលមានទ្រព្យសម្បត្តិច្រើនប៉ុន្តែដោយសារតែចំនួនអ្នកស្លាប់ហ្នឹងកើនច្រើនពេកទៅធ្វើឲ្យព្រលឹងនៅក្នុង Underworld ហ្នឹងវាច្រើនកុះកពេកអញ្ចឹងគាត់ត្រូវតែយកលុយហ្នឹងទៅជួលបុគ្គលិកថែមហើយរៀបចំសម្ដាប់ធ្នាប់ឲ្យបានមានរបៀបរៀបរយអញ្ចឹងទៅគាត់ក៏ចាប់ដាំធន់នៅក្នុងការគ្រប់គ្រងហ្នឹងហើយនៅពេលដែល Zeus បានប្រកាសថាគាត់បានបាត់បង់អារន្ទះបាញ់និមិត្តសញ្ញារបស់គាត់ហ្នឹងអ្នកម្នាក់ចាប់ដើមចោត Hades ថាគាត់គឺជាអ្នកលួចទាំងដែលការពិតទៅគាត់ក៏ជាជនរងគ្រោះមួយដែរដែលគាត់ត្រូវបានគេលួចនិមិត្តសញ្ញានៃអំណាចរបស់គាត់The Helm of Darkness ហ្នឹងពេលហ្នឹងណាសូម្បីតែ Percy ក៏បាននិយាយថាគាត់ក៏មានអារម្មណ៍ថារឿងអាណិត Hades ដែរហើយចំណុចមុនហ្នឹងខ្ញុំបាននិយាយថាគេបានកែតួអង្គ Annabeth ឲ្យមានអត្តចរិតដូចនឹង Clarice ព្រោះអីគេបានលុបតួអង្គ Clarice ហ្នឹងចេញពីរឿងហ្នឹងហ៎អានេះគឺជាបញ្ហាមួយដែលយើងឃើញមាននៅលើតួអង្គផ្សេងទៀតដែរដែលនៅក្នុងហ្នឹងគេបានលុបតួអង្គច្រើនណាស់ដូចជា Clarice ហើយនិង Dionysus ប៉ុន្តែតួអង្គចិត្តអាក្រក់នៅក្នុងរឿងហ្នឹងក៏ត្រូវបានគេលុបចោលដែរដែលមានដូចជា Ares ហើយនិង Cronos នៅក្នុងរឿងហ្នឹងគេបានកែ Hades ឲ្យទៅជាតួចិត្តអាក្រក់ដូច Ares នៅក្នុងសភៅទាំងដែលគាត់អត់ដែរចង់ឲ្យមានសង្គ្រាមទេព្រោះអីពេលដែលមានសង្គ្រាមវាធ្វើឲ្យមានការស្លាប់អីអញ្ចឹងទៅវាធ្វើឲ្យ Underworld របស់គាត់ហ្នឹងកាន់តែច្រើនកកកជាងមុនហើយផ្ទុយទៅវិញ Ares ឯងដែលចង់ឲ្យមានសង្គ្រាមព្រោះអីគាត់គឺជាអតិទេពនៃសង្គ្រាមដែលបន្ទាប់មកគេបានកែឲ្យ Luke ហ្នឹងមានបំណងចង់កម្ចាត់ពួកអតិទេពនៅ Olympus ហ្នឹងចេញហើយឡើងគ្រប់គ្រងបន្តវេនវិញដោយតួអង្គ Cronos ដែលត្រូវបានគេកាត់ចេញពីក្នុងរឿងហ្នឹងប៉ុន្តែ Cronos មានកូបំណងហ្នឹងវាសំហេតុផលឯងដោយសារអីដោយសារតែ Cronos គឺមានគំនុំចង់បដូររំលំពួកអតិទេពហ្នឹងដោយសារតែគាត់ធ្លាប់មានសង្គ្រាមជាមួយនឹងពួកអតិទេពហើយគាត់ចាញ់ប៉ុន្តែចំណែក Luke វិញចង់ដណ្ដើមគ្រប់គ្រងនៅគ្នាគាត់នឹងមានន័យថាគាត់ចង់ឲ្យពួក Demigod ឡើងគ្រប់គ្រងវិញតែវាអាចទៅរួចទេពួកអី Not all Demigods up ពួកអតិទេពដូច Luke up នឹងឯងយ៉ាហើយមិនធំតែប៉ុណ្្នឹងឯងក្នុងរឿងហ្នឹងក៏បានលុបចោលអាឈុតប្រយុទ្ធគ្នារវាង Percy ហើយនឹង Ares ដែរហើយពេលហ្នឹងណា Percy ឈ្នះទៀតសម័យមើលថាឈុតប្រយុទ្ធគ្នារវាង Demigod ហើយនឹង God នៅលើ Big Screen ហ្នឹងវាញាក់ប៉ុណ្ណា
instead of a ឈុតប្រយុទ្ធគ្នាជាមួយនឹង Ares នឹងក្នុងរឿងនឹងបានធ្វើឲ្យ Luke ហើយនឹង Percy វាយគ្នាឡើងញ៉ៃញ៉ៃហើយអត់លុយទៀតហើយរឿងនេះមិនកែតែសាច់រឿងប៉ុណ្ណឹងទេថែមទាំងកែ a world building a fundamental rules អាច្បាប់ទម្លាប់ដែលគេបាន set នៅក្នុងសភៅដំបូងហ្នឹងណាដូចកន្លែងដែល Percy ចេញទៅធ្វើ quest ហ្នឹងហ៎ក្នុងរឿង Chiron បានខាត់ Percy ឲ្យទៅតែក្នុងសភៅវិញ Chiron បានលើកទឹកចិត្ត Percy ឲ្យទៅជួបជាមួយនឹង Oracle ដើម្បីទទួលបាន quest ហើយដើម្បីទប់ស្កាត់សង្គ្រាមអតិទេពហ្នឹងហើយពេលហ្នឹងគាត់ក៏ចង់ទៅជួយម្ដាយរបស់គាត់ដែរពេលហ្នឹង Chiron បានឲ្យបិច Riptide ហ្នឹងទៅឲ្យ Percy ដោយសារតែគាត់បានឆ្លងកាត់រឿងជាច្រើនហ្នឹងហើយអញ្ចឹងមានន័យថាគាត់ earn it គាត់ earn a vote ដែរសម្រាប់ការពីខ្លួនឯងហ្នឹងហើយហើយបន្ទាប់មក Luke បានឲ្យស្បែកជើងដោះស្លាប់ដែលអាចហោះបានហ្នឹងទៅឲ្យ Percy ប៉ុន្តែ Chiron បានផ្ដាំ Percy ថាគាត់អត់គួរប្រើស្បែកជើងហ្នឹងទេព្រោះអីគាត់គឺជាកូនអតិទេពសមុទ្រអញ្ចឹងគាត់អត់គួរប៉ះពាល់ដែនអាកាសដែលគ្រប់គ្រងដោយ Zeus ទេព្រោះអី Zeus កំពុងតែខឹងផងអញ្ចឹងគាត់បានឲ្យស្បែកជើងហ្នឹងទៅឲ្យ Grover តែក្នុងរឿងវិញណា Percy បានប្រើស្បែកជើងហ្នឹងរហូតដល់3ដងរបៀបចេញមកទៅសេដកស្រង់ចេញពីប្រភពដើមដោយអត់បានអានប្រភពដើមរបស់គេមកអញ្ចឹងណាហើយមិនមានតែប៉ុណ្្នឹងទៀតនៅក្នុងសភៅពួក Demigods អត់អាចប្រើទូរស័ព្ទដៃឬក៏អ៊ីនធឺណិតបានទេពួកអីបិសាចអាច trace រកឃើញពួកគេបានដោយងាយស្រួលជាងអាពេហិតក្លិននឹងទៀតប៉ុន្តែនៅក្នុងរឿងវិញយើងបានឃើញ Percy នឹងដកប្រើ iPod ដើម្បីយកមកសម្រាប់ Medusa បញ្ហាមួយទៀតដែលតាក់ទងជាមួយនឹងច្បាប់ទម្លាប់របស់ពួកអតិទេពនឹងគឺនៅក្នុងសភៅពួកអតិទេពទាំងអស់នេះគឺអត់សូវខ្វាយខ្វល់ពីកូនរបស់ខ្លួនឯងទេពួកគេចង់និយាយក៏និយាយអត់ចង់ក៏ហីតាមទឹកចិត្តរបស់ពួកគេអានឹងគឺជាហេតុផលដែលខ្ញុំបាននិយាយលើកមុននឹងដែលថាLuke ស្អប់ពួកអតិទេពនឹងតែនៅក្នុងរឿងវិញគេបាននិយាយថាពួកអតិទេពនឹងគឺហាមអត់ឲ្យនិយាយហៅកូនរបស់ខ្លួនឯងប៉ុន្តែនៅពេលដែលយើងមើលរឿងទៅយើងនៅតែឃើញពួកអតិទេពនឹងនិយាយទៅកាន់កូនខ្លួនឯងរហូត Everything is about to change Percy Go to the water will give you power I think my mother speaks to me sometimes Don't eat the flower អាចចំណុចបញ្ហាទាំងអស់ហ្នឹងឯងបង្ហាញច្បាស់ថាអ្នកទៅសេះរឿងហ្នឹងគឺអាចបានអានសាច់រឿងប្រភពដើមឯងហើយធ្វើឲ្យអត្តន័យដើមរបស់គេហ្នឹងបាត់បង់អស់ហើយនឹងធ្វើឲ្យរឿងហ្នឹងវាភ្លាវហើយអាការទៅសេះទាំងអស់ហ្នឹងចេញមកគឺដូចអត់មានការគោរពទៅលើប្រភពដើមអីសោះហ្មងណាអូខេអានេះចំណុចចុងក្រោយដែលខ្ញុំចង់និយាយឯងបញ្ហាចុងក្រោយដែលខ្ញុំមានជាមួយរឿងហ្នឹងគឺតាក់ទងជាមួយនឹងការបង្ហាញ power របស់ Percy នៅក្នុងរឿងពេលចូលមកដល់ដំបងគេបានបង្ហាញឈុតដែល Percy អង្គុយអត់ដង្ហើមនៅក្នុងទឹកបានយូរនឹងដែលចង់បង្ហាញពីថាសមត្ថភាពរបស់គាត់ឬក៏ Tease ថាគាត់គឺជាកូនរបស់ Poseidon ប៉ុន្តែនៅក្នុងសភៅគាត់មានសមត្ថភាពច្រើនជាងអីដែលគេបង្ហាញនៅក្នុងរឿងទៀតហើយអ្នកនិពន្ធលោក Rick Riordan នឹងគឺបានរៀបចំ structure ល្អមែនទែនក្នុងការបង្ហាញ power របស់គាត់ម្ដងនឹងនៅក្នុងសភៅពួកគេបានធ្វើដំណើរទៅកាន់ The Gateway Arch ហើយនៅទីនោះ Percy បានជួបជាមួយនឹងបិសាច2ទៀតគឺ Echidna ហើយនឹង Chimera ហើយពេលហ្នឹងគាត់បានប្រយុទ្ធជាមួយនឹងបិសាចទាំងពីរហ្នឹងដោយខ្លួនឯងដោយសារតែ Annabeth ហើយនឹង Grover ហ្នឹងគឺបានជិះចារយន្តចោះទៅក្រោមបាត់ហើយពេលហ្នឹង Percy បានត្រូវពឹសរបស់បិសាចហ្នឹងហើយគាត់ត្រូវលោតពីលើ Arch ហ្នឹងចូលទៅក្នុងទឹកហើយនៅក្នុងទឹកទៅគាត់ដឹងថាកម្លាំងធាតុរបស់គាត់នៅក្នុងទឹកហ្នឹងគឺខ្លាំងប៉ុណ្ណាអាពេលហ្នឹងហើយគឺជាពេលដែលអ្នកអានដឹងពីកម្លាំងធាតុពិតរបស់ Percy ហ្នឹងស្របពេលជាមួយនឹង Percy នៅក្នុងសភៅហ្នឹងដែរអូហើយ Percy នៅក្នុងសភៅដកដង្ហើមនៅក្នុងទឹកបាន So the movie is really stupid at this point ឥឡូវបកមករឿងនេះវិញ Instead of going to the Gateway Arch ហ្នឹងនៅក្នុងរឿងគេបានកាយឲ្យពួកគាត់ហ្នឹងទៅកាន់អា replica bond the Parthenon នៅ Nashville Tennessee ហើយពេលហ្នឹងអ្នកទៅសេះនឹងប្រកាសជាគិតថាខ្លួនឯងឆ្លាតដែរដែលឲ្យពួកគេទៅកាន់ the Parthenon ហ្នឹងដោយសារតែវាតាក់ទងជាមួយនឹង Greek mythology butNo, it's really stupid. នៅចំណុចហ្នឹងណា Percy អត់បានបង្ហាញពីភាពអង្អែករបស់ខ្លួនឯងទេដែលគាត់អត់មានត្រូវបំបែកគ្នាជាមួយនឹងមិត្តភក្តិគាត់ពីរនាក់ទៀតហើយពេលហ្នឹង Grover ជាអ្នកយកឈ្នះ Hydra ទៀតអញ្ចឹង spotlight ទៅលើ Grover not Percy ហើយពេលហ្នឹងអ្នកទៅសេះរឿងហ្នឹងបានធ្វើឲ្យ Percy នេះខ្លាចជាក្មេងល្ងងល្ងីល្ងើហើយក្អេងក្អាងទៀត I just killed that thing. Killed it? You only made it worse. What are you talking about? Percy, when you cut off one Hydra head,Two more grow back.ទោះបីជាចំណុចខ្លះយើងអាចធ្វើមើលអត់ឃើញក៏បានប៉ុន្តែនៅក្នុងករណីរឿងនេះគឺវាធ្វើឲ្យស្នូលសាច់រឿងរបស់យើងនឹងគឺវាខ្សោយវាអត់មានភាពរឹងមាំដើម្បីជំរុញសាច់រឿងឲ្យទៅមុខមានន័យតែពេលចឹងទៅវាធ្វើឲ្យមើលនឹងកាន់តែយល់ច្រឡំហើយបន្ទាប់មកចំណុចបញ្ចប់របស់រឿងនឹងក៏វាមានលក្ខណៈខ្សោយដែរព្រោះអីវាធ្វើឲ្យតំណភ្ជាប់រឿងទៅកាន់បន្តទៅវគ្គក្រោយនឹងវាអត់បានល្អដូចតែក្នុងអីដែលសភៅបានទៅសេ set up មកនឹងឯងអញ្ចឹងបញ្ហាទាំងអស់នឹងគឺវាធ្វើឲ្យទី1អ្នកដែលធ្លាប់អានសភៅនឹងតាំងពីក្មេងហើយធំធាត់ជាមួយនឹងដំណើរសាច់រឿងរបស់សភៅហ្នឹងគឺពួកគាត់ខកបំណងជាមួយនឹង movie adaptation ហ្នឹង
ហើយទី2វាធ្វើឲ្យអ្នកទស្សនារឿងធម្មតាដូចយើងហ្នឹងក៏មើលទៅវារឿងលក្ខណៈថាអត់ពេញលេញណាវាធ្វើឲ្យរឿងហ្នឹងវារឿងរាក់កផែលផែលពេកចឹងយើងមានតែសង្ឃឹមថា Disney អាចផលិតរឿងហ្នឹងបានល្អដើម្បីឲ្យរឿងហ្នឹងទទួលបានចំណាប់អារម្មណ៍ដែលវាគួរតែទទួលបានតាំងពីដំបូងហើយយើងក៏សង្ឃឹមថាលោកពូ Rick Riordan ហ្នឹងគាត់ចូលរួមបានច្រើននៅក្នុងការផលិតរឿងហ្នឹងដែរវីដេអូថ្ងៃនេះគឺចាប់តែធំនឹងឯងបើសិនជាអ្នកទាំងអស់គ្នាពេញចិត្តនឹងវីដេអូហ្នឹងហើយចង់ឲ្យខ្ញុំធ្វើនិយាយរឿង Percy Jackson and the Sea of Monsters វគ្គ2ហ្នឹងកុំភ្លេចជួយ Like Subscribe ហើយនិង Share វីដេអូនេះឲ្យបានច្រើនខ្ញុំមានគម្រោងថានឹងធ្វើវីដេអូបែបថ្មីមួយទៀតដែលអត់តាក់ទងជាមួយនឹងរឿងឯងដោយសារតែខ្ញុំបង្កើត Channel នេះដំបូងគឺចង់និយាយអីដែលខ្ញុំចូលចិត្តអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាចង់យល់ចិត្តខ្ញុំកាន់តែច្បាស់កុំភ្លេចជួយ Subscribe ដើម្បីមើលវីដេអូតាមដានវីដេអូក្រោយៗទៀត So yeah មានតែប៉ុណ្្នឹងឯងអញ្ចឹងខ្ញុំសង្ឃឹមថានឹងជួបអ្នកទាំងអស់គ្នានៅក្នុងវីដេអូក្រោយៗទៀតអញ្ចឹងសូមអរគុណបាយបាយ